ជំរាបសួរអ្នកទាំងអស់គ្នាទិដ្ឋម៉ាក់ម៉ាក់ដែលគាត់តំមុនចាប់ពីត្រីមាសទី2ទៅមានបំណងចង់ឲ្យកូនបំបើដោះសុតដោយមិនប្រើម្សៅដោះគោអ្នកម៉ាក់ដឹងអត់ការបំបើដោះកូនសុតអត់ប្រើម្សៅដោះគោអ្នកម៉ាក់អាចសេវលុយបានរាប់ពី300ទៅ1000ដុល្លារក្នុងមួយខែដោយសារការចំណាយលើម្សៅដោះគោនោះគឺវាអស់ច្រើនណាស់ហើយម្យ៉ាងទៀតការចិញ្ចឹមកូនដោយទឹកដោះម្ដាយវាធ្វើឲ្យកូនមានសុខភាពល្អដោយសារក្មេងក្រោយពីកើតភ្លាមអង្គពីកដែលបញ្ជូនពីម្ដាយទៅកូនតាមទឹកដោះហ្នឹងគឺវាជួយប្រឆាំងនឹងភ្នាក់ងារបង្ករោគតាមពោះវៀនតាមផ្លូវដង្ហើមអីហ្នឹងអញ្ចឹងត្រូវចាំថាទឹកដោះម្ដាយជួយឲ្យកូនសុខភាពល្អជាពិសេសនៅពេលដែលកូនទូចទៅបញ្ចេញពីពោះម្ដាយហ្នឹងហើយអ្នកម៉ាក់ដែលគាត់មានបំណងចង់បំរើដោះហ្នឹងអាចជ្រើសរើសសេវាប្រឹក្សាផ្នែកទឹកដោះម្ដាយពីក្រុមការងារលោកគ្រូអាស៊ីបានហើយពួកយើងមានអ្នកគ្រូអ្នកគ្រូបងគ្រូបង្វឹកអ្នកម្ដាយដល់មន្ទីរពេទ្យឬក៏ដល់គេហដ្ឋាននៅពេលដែលអ្នកម៉ាក់ជាងឈុតបូពីខាងលោកគ្រូទី2យើងមានក្រុមការងារដែលផ្ដល់ការប្រឹក្សាជាប្រចាំថ្ងៃជូនពួកគាត់តាម Telegram ហើយក៏យើងមានដំណោះស្រាយផ្សេងផ្សេងទៀតទាក់ទងទៅនឹងសុខភាពម្ដាយទារកក្រោយសម្រាលការលើកកូនឲ្យបើដោះការបំបើដោះការបូមទឹកដោះដែលត្រឹមត្រូវការដោះស្រាយបញ្ហាដើមទ្រូងម្ដាយក្នុងអំឡុងពេលបំបើដោះហើយក៏យើងមានផ្ដល់សេវាកម្មថែរក្សាសម្ផស្សជូនអ្នកម្ដាយក្រោយសម្រាលផងដែរជាពិសេសនៅពេលដែលគាត់ឈប់បំបើដោះកូនអ្នកម៉ាក់អាចជ្រើសរើសការកែសម្ផស្សមួយចំនួនទាក់ទងទៅនឹងស្បែកទាក់ទងទៅនឹងបញ្ហា skin tag ដុំខ្មៅខ្មៅនៅលើកកនៅលើផ្ទៃមុខហើយក៏អាចប្រើប្រាស់នៅសេរ៉ូមវីតាមីនជួយទាំងជួយទាំងអរម៉ូនស្ត្រីក្រោយសម្រាលក្រោយឈប់បំបើដោះធ្វើឲ្យស្បែកគាត់ស្អាតឡើងវិញភ្លឺឡើងវិញផងដែរហើយនៅលោកគ្រូក៏មានផ្ដល់សេវាកម្មវះកាត់កែសម្ផស្សតែម្ដងគឺអ្នកម៉ាក់ខ្លះគឺគាត់ចង់កែដើមទ្រូងក្រោយពេលឈប់បំបើដោះកូននៅពេលដែលគាត់ដើមទ្រូងគាត់យាធ្លាក់ឬក៏គាត់ចង់កែទម្រង់ច្រមុះទម្រង់ត្របកភ្នែកអីគឺនៅនេះគឺមានផ្សេងទាំងអស់ចឹងអ្នកម៉ាក់ចូលជាសមាជិកសេវាប្រឹក្សាផ្នែកទឹកដោះចំណាយលុយត្រឹមតែ125ដុល្លារសម្រាប់សមាជិកមាសឬក៏160ដុល្លារសម្រាប់សមាជិកពេជ្រប្រពលភាពប្រឹក្សាមួយឆ្នាំហើយទទួលបានអត្ថប្រយោជន៍ច្រើនច្រើនមែនតើណាអរគុណអ្នកម៉ាក់ទាំងអស់គ្នាទំនាក់ទំនងមកប្រឹក្សាជាមួយក្រុមការងារលោកគ្រូបាន។